ចាំតតួស្វាគមន៍ត្រប់របស់យើងបាទពីក្រុមបន្លកថ្មីបាទចារបាំត្រប់គឺជារបាំដែលសម្ដែងឡើងដើម្បីបំបានអបតុមចង្រៃឲ្យជីឆាយហើយនោះមកនៅតែលៀបជ័យសេរីមង្គលចាប់ពីចាំថ្មីនេះតទៅចាដូច្នេះក៏សូមស្វាគមន៍ចំពោះលោកកុងសីមាព្រមទាំងក្រុមសិល្បៈបន្លកថ្មីដែលលោកជាអ្នកជាបាត់របាំត្រប់នេះតតែម្ដងចាសូមក្រុមជ័យបាទសូមស្វាគមន៍ដែរបាទសូមស្វាគមន៍មួយបាទ Yeah.
Thank you.